្ងល់នេះមកមីបាត់តាណាគាត់រកគាត់អត់ឃើញតាណាអីអត់ដឹងគាត់តាណាគាត់មើលមើលឡើងស្ងាត់ឃើញធ្វើខ្លួនមិញតាណាបាត់អីដើររហមមើលអឺញងតែមិនដេកឯណាហ្នឹងអត់មានឃើញមកមីអត់ចុះលឺមកមីថាមុនហ្នឹងថាធ្វើខ្លួនយកលេមកញងឯងគាត់តាណាគេដៃបាត់គាត់តាណាឃើញថាលឺត្រោយកលេឲ្យឃើញធ្វើលេឥឡូវរកគាត់ឃើញសំខាន់ឥឡូវចូលក្នុងបន្ទប់គាត់អត់ឃើញនេះគេថតវីដេអូឡាយរកគាត់សំខាន់ខ្ញុំចូលបន្ទប់គាត់អត់ឃើញគាត់តែធំខ្លាំងទឹកអប់ថាឃើញមនុស្សអាហ្នឹងមានន័យថាម៉េចចាញ់ទៅរកប៉ាទៀតដល់រកអីគាត់មិនទៅទៀតបើគេអត់នេះគាត់ហ្នឹងគេដល់ខ្មៅរូងហ្នឹងមកឥឡូវចង់ដឹងយើងទៅមើលទាំងអស់គ្នាមកញ៉ងបងគិតថាទៅហើយខ្ញុំថាទៅដែរមិនចេះនៅស្ងៀមទេនៅស្ងៀមធំខ្លាំងទៅអត់ឡើងឈួពេញបន្ទប់ដើរមើលដើរនៅទាំងខាងលើនោះមកចុងហ្មងឡាក់មានឃើញនោះសួនណាគេមានឃើញគាត់អត់សួនណាជួឯងមានឃើញម៉ាមីអត់មានឃើញម៉ាមីអត់ដើររហអីគេចុះហើយចូលបន្ទប់គាត់មិនឃើញគាត់ធំខ្លាំងទាំងអត់តែឃើញមនុស្សគេមានចូលទៅរកបន្ទប់ឥឡូវត្រូវទៅរកឯងដាំភ្ញៀវសិនបើចាំរកគាត់ឃើញរកប៉ាកាយឃើញសិនបើពួកខ្ញុំថតចាំខ្ញុំទៅហេអូយអាខ្មៅណាគេដាក់អាខ្មៅញ៉ងកុំមកខ្មៅនេះអាតានេះកុំមកឃើញហ្វែនអីគេថាទៅមែនហ្នឹងទៅទៅកុំមកចាំកុំមកអាយកកុំទៅចាំលោកមើលវិញចាំលោកមើលនៅគេនេះកុំអាយគាត់ឃើញអីលាក់ពូនចាំលោកមើលវិញទៅហ្វែនទៅអាយខ្មៅដើរទៅអាយទៅម៉ាមីមែនឡើងកាប៊ីអេហ្នឹងឡើងចូលកុំមកអត់តន់នេះតន់កុំមកហេធប់កុំមកសិនកុំមកចូលនៅកុំមកសិនកុំទៅអូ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 កាច់រឿងកាច់ត្រូវអឺអេអូនទៅរកគេទៀតហើយឯងឆាប់ឯងទៅពេកចឹងទៅតែមួយថ្ងៃពីរថ្ងៃមកវិញខើមទៅមួយថ្ងៃពីរថ្ងៃមកវិញខើមរហូតហ្នឹងឯងកុំមកចូលអីរកប្រុសដល់ទៀតអូយគេថាគេនឹងអូគេហៅគ្នាគេគេរកហៅគ្នាគេកុំមកហ្នឹងឯងគេថាគេនឹងហ្នឹងអូយាយមែនហ្មងជឿឯងជួយមើលទាំងអស់គ្នាជួយមើលហ្នឹងមែនជឿឯងមើលអីចង់ឲ្យធ្វើខ្លួនឡើងស្អាតមករកគេហើយមកមីធ្វើច្រឹកអីចឹងមិនដែរដឹងចង់និយាយថាចេះឲ្យប្រាប់វាថាចេះឈប់មកឈប់មកស្អីសានេះមកធ្វើខ្លួនប្រាក់រូបឆៃទៀតហ៎ហើយថាចែកឈប់មកហើយតែសាអីខាចែកកុំឲ្យគេថាសាំកុំឲ្យគេថាសាំសឹកកុំឲ្យគេថាសាំអឺអីគេទីសាដែរថាហ្នឹងគេថាគេហ្នឹងហ៎គេថាគេអូយចុះចុះចូលនៅប្រុសបើកទ្វារឲ្យហីបើកគេបើកគាត់មួយអឺអូចូលខ្លុកអូយមិនយ៉ាងចាំយើងបងលោកមើលសិនបើស្អាតខោស្អាតអស់ចាំយើងចូលកុំចូលឥឡូវអត់តាន់ស្អាតបិទភ្លើងឥឡូវអត់តាន់ខិចមិនទេអូសោះស្អាតតាមដល់ខ្មៅខ្លួនមិនកុំមកបងអេមកញ៉ងមិនចៃអូលឺតែគេមកញ៉ងអត់មកតិចគេយ៉ាត់គាត់ធាក់ស្វាមក
ដកអាយប៉ាដកអាយដកនេះអូយអូយសុំនៅសុំនៅសុំនៅសុំអាវអីគេណាអូយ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 ញ៉ងអូយហើយយើងលឺមកម៉ែក៏ក៏លឺម៉ាក់ញ៉ងវិញញ៉ងលឿនទៅម៉េចហើយអូខាងនេះដេកទៅអូយអូយអញញ៉ងមកនេះអឺកំមត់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 លឺពេកលឺលើសពេកចេះកំជួយជួយតិចតាមទីឃើញណាឃើញណាទីឃើញមកវិញអឺអឺឡើងឃើញអីគេណាអូយកលែមកលៀបអីគេអឺឲ្យទៅបែចឹងចឹងសុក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 ចឹងចឹងឲ្យពីបញ្ញាច្រើនផើងមកហើយសាហាវយកណាយីម៉ែអឺគេខំភ្នែកប៉ុណ្ណឹងឯណាធ្វើចាំលើកុំឲ្យយើងកុំឲ្យចូលចាំពេកជួយយើងឈប់ចឹងអត់ទេយើងកុំឲ្យចូលចាំគាត់ស្រាតអស់ចាំយើងចូលអុយអុយអុយឲ្យគេនឹងឲ្យបាញ់មើលអ៊ឺមួយដៃដៃអ៊ឺមួយដៃខាងប្រុសកាន់គូតអុយលើអ៊ឺដៃខាងប្រុសអ៊ឺអុយគាត់មែនតែណាលេងនេះហត់ហត់មែនតែហ្មងណាខ្ញុំចង់មកបាញ់ទឹកឡើងឈួលអឺទឹកដូរទឹកដូរហ្នឹងគាត់ខោសិនយ៉ាងគាត់សេះខោសិនគឺមកពីអូចូលតលៀបលេងពងមាន់ឲ្យអត់មានលៀបទេបងអត់មានទីសាស្អីស្មានហ្នឹងឯងអត់មានទេទីសាដល់ខ្សែក្បាត់ហ្នឹងដល់ហើយដល់ហើយហ่าថៃគេហ្នឹងបាយ BA បាយ BA ដល់ខ្សែក្បាត់អូយបាយក្បាលសើចាំតិចចិត្តណាមើលមុនអូយលោកអូអឺអូយអឺអឺអឺយ៉ាយ៉ាទៅមើលស្លៀកកសែងលើអូយដាក់ឲ្យដាក់មកចេញសិនចេញចេញដាក់ឲ្យដាក់ឲ្យអូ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 យមកញ៉ងអូយស្រីអីចេះចង់ធ្វើអីទៀតចង់បាច់ទៅអត់ឡើងឈួរឲ្យកំថាជាមួយយើងមកតាមតំកំថាធ្វើទីសាទីសាយទេអូយនិយាយថាឋានៈប៉ុណ្ណាណៃឋានៈមែនទូយឋានៈហាលៀបយូវីអូលៀបយូវីអូយហេកុំមកចង់មកឲ្យមួយតាមប្រកែនេះមួយតាមនេះអើអេគេតាតិចបាននេះបងជួយផ្លូវបងឯងដាក់ខ្លាញ់មើលដើម្បីបង្កងខ្ញុំបងកុំកុំអើអើអត់មានទេតាមតាន់ចូលមកចូលមកឡាយគេឃើញហ្មងអត់មានទីសាណាថតវីដេអូទៀតទេលើសលោកបងប្អូនខមមិនម្នាក់មួយខ្ញុំសុំស្នាតិចខ្ញុំសូមអត់មាត់ទាំងអស់បងប្អូនខមមិនវិញខមមិនថាគាត់ធ្វើអញ្ចឹងសាមអត់ហើយមើលវីដេអូទៅឲ្យឈប់មកហើយឥឡូវមក K ចុច7បងប្អូនសេបបាន 3K សិនឲ្យគាត់បោះស្រែឲ្យស្រាប់មូលហេតុគេអត់ទេនេះគាំងឲ្យកុំទីផ្សារលែងខ្លួនទីផ្សារលែងខ្លួនឬមួយក៏មិនចង់ប្រកបខ្លួនបងយើងចង់បាញ់ໃຫយនេះចឹងនេះអត់ទេមកខេ8ហើយ33ខមមិនបងឥឡូវសួរបងប្អូនទាំងអស់គ្នាចង់មកធ្វើទីផ្សារលេខខ្លួនឬមកចង់ឥឡូវមកមេមិនឃើញនឹងអីគេអត់ទេអូអូចង់និយាយថាថតប្លុកទៅថតប្លុកអទៅហាក់ដើមឬក៏ឡាយឡាយហេបើអាចគេមកផ្ទាល់ចឹងហ្មងតែសារថតវីដេអូគេໃຫយមកខេចេញ5បាត់ចេញ8ចេញ8ហើយ2ខែហើយអត់ទេអត់ទេអត់ទេមកធ្វើអីគេទៀតយកមកឯងមកបង្កយ៉ាងបាច់បានមកតាំងតន់តិចណាច្រើនអើយយើងជឿអីបងហើយលើយអីទៅនេះអេអេស្ពៀកអត់ទៀតបងបាត់ស្ពៀកខ្ញុំសុំបាត់ស្ពៀកបាត់តាតាំងតន់ហើយមកលៀបដល់
ខ្ញុំអត់ស្គាល់ទេខ្ញុំស៊ីអូយើងមកលឿនខ្ញុំជិះវាត្រូវអូខ្ញុំមកចាំមកតុងមកគេចាអឺបងមកមីអញចេញមកតាណា5ហើយសង្ហានចូលទៅធំខ្លួនទៅអត់ឡើងឈួរពេញបន្តឃើញមើលហើយពួកយើងចាំផ្លាទីតមីសុំកាទីឈុតនេះឈុតធ្វើទីសាមែនឈុតនេះឯងឈុតមកឲ្យពេលថាធ្វើចឹងតែតែ3តាប៉ុនបាយដានយើងតែកុំឲ្យយើងតាមមកមិនទៅមកអរវ៉ាន់ណែសំខាន់ណែនឹងដាក់ថាលេប្រម៉ូសិនឯងមកបងប្អូនលេរបស់មកកំប៉ុង30ថែម5ដុល្លារបាន2កំប៉ុងវ៉ាអានេះតាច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 ា